សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូបន្តទៀតតកតងជាមួយនឹងការប្រើប្រាស់ Microsoft Word 2016របស់យើងត្រង់ចំណុចការបញ្ចូលនៅ symbol ជានិមិត្តសញ្ញាអញ្ចឹងបើនៅពេលដែលយើងបញ្ចូលនៅ symbol យើងត្រូវចុច insert tab យកពាក្យថា symbol កន្លែងនេះហើយយកពាក្យថា more symbol អញ្ចឹងនៅពេលដែលយើង select បានហើយវានឹងចេញទម្រង់នៃការជ្រើសរើសអក្សរឲ្យយើងអញ្ចឹងនៅក្នុងអក្សរវាមានទម្រង់ច្រើនប៉ុន្តែជា symbol ជានិមិត្តសញ្ញាយើងត្រូវរើសយកពាក្យថាណា winding នេះ winding នេះ winding នៅខាងក្រោម winding តតេ winding 2 winding 3សត្វតែជានិមិត្តសញ្ញាឧទាហរណ៍ថាខ្ញុំចង់យក winding នេះខ្ញុំរកត្រង់ពាក្យថានេះខ្ញុំរកជាងជាអ្នកមួយដែលគេតំណាងឲ្យស្នាមញៀននេះខ្ញុំចេញទៅវាពីរដងមកណាចេញបានហើយអូខ្ញុំចង់យកណាស៊ីថៃជីនេះអញ្ចឹងចុច insert មកអូចង់រោប្រអប់សម្បត្តិណាសម្បត្តិនេះចុច insert មួយទៀតមកហើយយើងចង់ដាក់សញ្ញាកត្រៃកាត់នេះគឺយើងចុច insert មកបន្តមកយើងអស់ហើយយើងចុច close វិញមកអញ្ចឹងយើងទទួលបានសញ្ញាបែបនេះហើយយើងអាចធ្វើការ copy ដូចនេះទៀតដូចអក្សររបស់យើងអញ្ចឹងធ្វើការ copy ណាធ្វើការផាស់នៅអក្សរនឹងបានណានៅភ្ជាប់ជាអ្នកដែលជានិមិត្តសញ្ញានឹងបានអញ្ចឹងខ្ញុំគិតថាអ្នកទាំងអស់គ្នាអាចតាមតាំងហើយការបញ្ចូលនៅ symbol តកតងមួយចំណុចទៀតតកតងជាមួយនឹងការបញ្ចូលនិមិត្តសញ្ញាជា equation equation ហ្នឹងវានៅត្រង់ insert tab ដដែលនៅត្រង់ចំណុច equation នៅត្រង់នេះអញ្ចឹង equation នេះវាមានជាច្រើនមានគំរូគេហៅថានិមិត្តសញ្ញាសម្រាប់គណិតវិទ្យាអញ្ចឹងយើងអាចបង្កើតនៅnew insert new equation នេះមកណាដើម្បីបង្កើតនៅគណិតហៅរូបមន្តគណិតវិទ្យាដោយខ្លួនយើងផ្ទាល់ណាឧទាហរណ៍ថាចុចលើ new insert new equation នេះហើយគេនឹងមានសញ្ញាជាច្រើនណាសញ្ញាជាច្រើនអញ្ចឹងយើងអាចដូរបានឧទាហរណ៍ថាយកបែបនេះណាយើងអាចដូរដាក់ a យើងយកមកបងយើងចុចទៅលើ b ណា a លើ bបន្តមកអស់ស្មើអស់ស្អីទៀតនេះរើសមករើសមកហើយយើងចុចទៅគឺមានសញ្ញាស្រេចអស់ស្មើ C ក្រៃណាអញ្ចឹងឧទាហរណ៍ថាបែបហ្នឹងយើងអាចធ្វើការប្រើប្រាស់បានដែរជាមួយហ្នឹងណាយើងអាចតម្រង់វាមកគឺជាការ insert នៅរូបមន្តគណិតវិទ្យាណាគណិតវិទ្យាមានច្រើនមានអង្គក្រាលមានឫសកាទេណាមានឫសអញ្ចឹងដាក់ x ចឹងមក x តទៀតចង់ដាក់ឯទៀត insert មកយក equation មកអូខេជាងនេះដាក់មកណាមានឫសកាទេ2ឫសកាទេ3ឫសគីបមកអីគេ5គីបចឹងមកអូខេអញ្ចឹងតកតងជាមួយនឹង equation និង insert symbol នេះគឺថាអ្នកទាំងអស់នឹងតាមតាន់ហើយរងចាំទស្សនាវីដេអូបន្តទៀតបាទសូមអរគុណ